បង្គោលក្រហមកីឡាករមានអាយុ22ឆ្នាំកម្ពស់ 1.65 ទម្ងន់57គីឡូក្រាមមានស្រុកកំណើតនៅភូមិដេជោអភិវឌ្ឍឃុំដេជោអភិវឌ្ឍស្រុកឈូកខេត្តកំពតប្រកួតបានចំនួន39ដងឈ្នះ32ដងចាញ់5ដងនិងស្មើ2ដងថ្វាយបង្គំគ្រូតាមរបៀបរំលឹកគុណគ្រូគ្រូបង្ហាត់លោកនួនភិរមមកពីក្លឹបភិរមគុណខ្មែរលោករស័យនៃកញ្ញាសំណាយនាំស្គាល់កីឡាករមកពីខេត្តកំពតលេងភិរមបង្គោលខៀវកីឡាករមានអាយុ18ឆ្នាំកម្ពស់ 1.70 ទម្ងន់57គីឡូក្រាមមានស្រុកកំណើតនៅភូមិឃ្លាំងប្រាក់ឃុំផ្អេស្រុកកំពង់ឆ្នាំងខេត្តកំពង់ឆ្នាំងប្រកួតបានចំនួន36ដងឈ្នះ33ដងចាញ់1ដងទាំងស្មើ2ដងថ្វាយបង្គំគ្រូតាមរបៀបរំលឹកគុណគ្រូគ្រូបង្ហាត់លោកទឹកឡៃនៅលោកធនសភាមកពីក្លឹបសមាគមកីឡាប្រដាល់ក្រសួងការពារជាតិលោករស័យនៃកញ្ញាសំណែននាំស្គាល់កីឡាករមកពីខេត្តកំពង់ឆ្នាំងធនមេករាឯងចាប់ល្អបាទអញ្ចឹងគូនេះគឺប្រហែលបានប្រហែលអត់បានប្រហែលមិនបានកណ្ណាប្រហែលគឺដូចប្រហែលលួយបុនពាល់ហ្នឹងបាទខ្ញុំមកថប់ឲ្យ5ទឹកឥឡូវចក្រមបង្គំសំបីទឹកអស់ហើយកម្លាំងទាំងម៉ែប្រុងប្រៀបប្រកួតប្រដាល់គុនខ្មែរ TV Fight Knock Asiri by Casement វគ្គជម្រុះជុំទី2ទឹកទី1បាទធ្វើយ៉ាងណាក៏ឲ្យប្រហែលសោះធុនមករាព្រោះថាលក្ខណៈ3ទឹកសំខាន់ណាស់បាទវាយអងវាយគឺចាញ់បាទចាកបិទថយអត់សម្រុកក៏ចាញ់បាទថយអត់វាយបុកអត់វាយបាទហើយលោកទស្សនាការប្រកួតគូដងពានរង្វាន់ពិសេសទី3របស់យើងបង្គោលក្រហមលេងភិរមបង្គោលខៀវធុនមករាតតស្ដាមរបស់ភិរមមករាខ្ពស់ជាងកពស់ក៏បានដៃក៏វែងជើងក៏វែងវែងទាំងអស់ប្រាក់ឆ្វេងដោយភិរមខាវឆ្វេងមកដៃរបស់ភិរមតតស្ដាមមករាអាយ៉ាតតស្ដាមមករាចាប់ដើមឌឺគ្នាហើយបាទទៅគ្នាឆ្វេងម្ដៃស្ដាំមកជើងដល់កីឡាករលេងភិរមមកជើងស្ដាំភិរមអូយយ៉ាប់មិនហើយមេការ៉ាលោកឆ្វេងតត់ឆ្វេងដល់ភិរមតត់ស្ដាំមេការ៉ាតត់ឆ្វេងមេការ៉ាលោកឆ្វេងស្ដាំម្នាក់ម្ដៃអូស៊ូមួយខ្លាំងទៅបងគ្នាមកបាទអូយយ៉ាប់មិនហើយជង្គង់ស្ដាំជង្គង់ស្ដាំសងវិញជង្គង់ឆ្វេងមេការ៉ាអូយដល់លោកអេថាមេភិរមគឺស៊ូហើយបាទកាយបត់ឆ្វេងមួយដល់ភិរមល្អណាស់លោកឆ្វេងម្ដៃបេកដាខាវឆ្វេងម្ដៃដល់ភិរមអូបេកដាដើរចូលស្ទាត់ចង្កំជាប់ចាប់កាច់លោកអញ្ញាកដាលមួយនិតបបែកប្រកួតលើកដាសង្វៀនបាទគូនេះប្រហែលមិនបានទេបាទប្រហែលមិនបានទេបេកដាក៏មិនបានភិរមផៃក៏មិនបានដែរទាត់ស្នាមមួយជើងឆ្លងកាត់ការប្រកួតអន្តរជាតិដូចគ្នាមួយម៉ាត់មួយទាត់ចង្កំស្នាមរបស់បេកដាឆ្វេងបេកដាកែបត់ស្នាមបេកដាចាប់អោមួយសិនបន្ធូរបញ្ហាការតានតឹងអញ្ញាកដាមួយនៅបបាយជាបន្តទៀតអូយសួរតែឈឺទេឈឺខ្ញុំក៏ឈឺឈឺដូចតែគ្នាទាត់ស្ដាំអូនបាត់ស្ដាំសងវិញឆ្វេងម្ដៃស្ដាំម្ដៃរបស់បេកដាឆ្វេងស្ដាំទៅភិរមល្អមែនទេជង្គង់ឆ្វេងបេកដាជង្គង់ឆ្វេងភិរមស្ដាំបេកដាចាប់កាច់ជង្គង់បាននឹងជង្គង់ដែរស្ដាប់អញ្ញាកដាលលេងភិរមញញឹមញញឹមញញឹមដាក់បេកដាមួយតតស្ដាំជង្គង់ឆ្វេងជង្គង់ស្ដាំភិរមអូកាន់តវៃកាន់តដាចូលកាន់តឈឺកាន់តសើចលេងភិរមគឺញញឹមដាក់គូប្រកួតគេថាញញឹមរក្សាចំហតត
ត់ជើងក្រៅមកជើងដោយមករាទាត់ឆ្វេងសងវិញស្ដាប់បណ្ដៃសងស្ដាប់វិញកែងជង្គង់ឆ្វេងអូស្ដាប់បណ្ដៃកែងកែងមករាភិរមបដោឲ្យអញ្ញាក្ដាមួយលើបបាយសាជាថ្មីអូជក់ចិត្តមែនតើបានគូពិសេសទី3របស់យើងនេះក្ដាមពីរង្វាន់ទាត់ស្ដាំមាត់ស្ដាំខុសសងស្ដាំខុសដែរចប់ទឹកទី1បាទសូមយកស្នាររូបភាពយឺតៗនៅក្នុងទឹកទី1ស្ដាំចូលកណ្ដាលដើមទ្រូងដោយលេងភិរមហើយក៏ញញឹមដាក់មករាមួយស្ដាំម្ដាយទៅចូលគុំបជាសងជង្គង់ស្ដាំវិញដោយមករាជង្គង់ឆ្វេងមករាកែកបត់ស្ដាំមួយមករាភិរមអោបមួយសម្រួលឋានកាលសិនកុំឲ្យកាន់តឹងខ្លាំងពេកឆ្វេងម្នាក់ម្ដាយមួយឆ្វេងមួយស្ដាំជង្គង់ជង្គង់ឆ្វេងមករាណែតែក៏កែកបត់ស្ដាំភិរមមួយសងកែកបត់មួយដោយមករាជង្គង់ឆ្វេងមករាអូយគូនេះប្រហែលដឹងថាប្រហោងហើយថាប្រហោងគឺបែកណែឥឡូវនេះទឹកទី1សម្រុកសម្រុកគេថាសម្រុកចង់ 100% ហើយឥឡូវនេះគឺទឹកទី2គេថាលើ 100% ហើយពីព្រោះការប្រកួតយើងមានតែ3ទឹកហើយកីឡាករទាំងពីរនេះគឺសុទ្ធតែជាកីឡាករដែលឆ្លងកាត់ការប្រកួតអន្តរជាតិដូចគ្នាមួយស៊ូមួយក៏ស៊ូប៉ុន្តែស្កេតប៊ឺលេងភិរមគឺកាន់តែឈឺកាន់តែចោលហើយកាន់តែញញឹមលោកអេកែរកញញឹមដាក់គូប្រកួតអ្នកឲ្យទឹកចਿੰក្រៅប្រដាល់គុនខ្មែរ TV5 នុកអាសេរី by Casement វគ្គជម្រុះជុំទី2ទឹកទី2ទឹកទី2បង្គោលក្រហមលេងភិរមបង្គោលខៀវកីឡាករហ៊ុនមករាតាត់ឆ្វេងភិរមខាងក្រូសេស្ដាំអូយល្អណាស់ភិរមតាត់ឆ្វេងម្នាក់បញ្ជើងអូយលោកគ្រូអើយតាត់ចំកន្លែងអភិរិយកន្លែងអភិវឌ្ឍមនុស្សអូយសម្រួលសិនសម្រួលសិនបន្តការប្រកួតបន្តការប្រកួតទៀតហើយអូនតាត់ឆ្វេងតាត់ស្ដាំសងឆ្វេងវិញអូឆ្វេងអើយយ៉ាងមិនទៅហើយអូចាំមើលថានេះភ្លាត់កាលណាភ្លាត់ទៀតគឺអញ្ចឹងណាតាត់ស្ដាំម្នាក់មួយជើងស្ដាំតាត់ស្ដាំសងវិញបាត់ស្ដាំភិរមតាត់ស្ដាំភិរមចាប់រុកជង្គង់ជង្គង់អូយភិរមបែងគេគឺអស់ចំហត្រូវបានមេតារាសាក់ម្ដាយមែងគឺថាផ្ងាបរេតាត់ឆ្វេងមាត់ស្ដាំជង្គង់ឆ្វេងសងស្ដាំវិញស្ដាំចូលលុកវាយឆ្វេងជង្គង់ស្ដាំជង្គង់ឆ្វេងចាប់បោកអូយបោកឲ្យឆ្លៀតបានមកជង្គង់ឆ្វេងទៀតអូយល្អណាស់មេតារាដើរចូលខាវឆ្វេងម្ដាយទាត់ស្ដាំសងស្ដាំវិញស្ដាំម្ដាយដោយភិរមជង្គង់ឆ្វេងមេការាចាប់កាច់ជង្គង់ឆ្វេងជង្គង់ស្ដាំមេការាដើរចូលទៀតហើយស្ដាំឆ្វេងជង្គង់ឆ្វេងជង្គង់ស្ដាំខ្ទាស់ជង្គង់កែងបត់ស្ដាំមួយទាត់ស្ដាំអូយទាត់ស្ដាំហើយក៏ដួលខ្លួនឯងកំឲ្យកំឲ្យមេការាសន្ធាប់តាន់ឆ្វេងម្ដាយសងវិញជង្គង់ជង្គង់ស្ដាំជង្គង់ស្ដាំសងវិញដែរខ
ើឆ្វេងមាត់ស្ដាប់ល្អណាស់ស្ដាប់ម្ដាយដល់របស់ភិរមចាប់កាច់អូចង្គង់ចង្គង់អេអូបាទស្ដាប់អញ្ញាកណ្ដាលបងប្អូនទាត់ស្ដាំមាត់ស្ដាំក៏ដៃល្អណាស់ភិរមទាត់ស្ដាំចង្គង់ហោះមួយចាប់អោបលោកងួននឹងបបាយសាជាថ្មីបាទទៅដាក់គ្នាទៅដល់លោកអ្នកទៅទៅដល់តតឆ្វេងមករាលោកឆ្វេងម៉ាត់បែកកាយស្ដាំមួយកាយស្ដាំនឹងកាយបញ្ចូលហើយឆ្វេងតតឆ្វេងចប់ទឹកទី2លើដៃទាំងអស់គ្នាបាទសូមអរគុណទៅដល់ម្ចាស់ឧបត្ថម្ភធំនៃកម្មវិធីអរគុណទៅដល់ស៊ីម៉ង់ខេស៊ីមិនរងមមគុំវងយូរអង្វែងទី2បំបត្តិដាសាយតាមចំណោះគៀសម្បោជិបាលនៅក្នុងដៅប្រកាសជាប្រែប្រួលញឹកញាប់ទី2បន្ទាប់ក៏បន្តអរគុណទៅដល់អ្នកសាកឧបត្ថម្ភបាទ Rover ភេសជ្ជៈបើកម្លាំងផ្សំពីយិនសិនបើកម្លាំងពេលដងមិន30ស្រវឹងជាមួយស្មារតីក្នុងការបើកបរអរគុណទៅដល់ទឹកពិសាលីយ៉ុងអរគុណទៅដល់ Antasi ថាគ្រប់ជីកាហ្វេអរគុណទៅដល់ Benda 500អរគុណទៅដល់ Sara អរគុណទៅដល់ Neo Dika Bam និងសូមអរគុណទៅដល់ Form លំមុខព្រឹមដបោបាទពីទឹកកន្លោះផុតនេះខ្ញុំបាទដែលជាអ្នកខារីបាយគឺថាចង់ស្អកកហើយបាទអត់បញ្ហាកីឡាករវាយដូចរន្ទះចេះគឺអត់ខារីបាយអត់ខ្ចីឈីកបដាល់គុនខ្មែរ TV5 Knock Azuri by Casement វគ្គជំរុះជុំទី2ទឹកទី3ជាទឹកផ្ដាច់ព្រាត់ទឹកទី3ជាទឹកផ្ដាច់ព្រាត់លេងភិរមឬក៏ធនមករាឡើងទៅប្រកួតនៅជុំទី3ជាបន្តទៀតទស្សនាដោយយកចិត្តទុកដាក់ដោយកុំប្រព្រឹត្តភ្លេចឲ្យសោះបាទអាយ៉ាអូអូទាត់ស្ដាំមកជើងដល់ភិរមទាត់កាត់ម្នាក់មកជើងចលនាបំលាស់ទីរបស់ភិរមមើលលើមើលក្រោមលុកខ្លាចចេះខាវឆ្វេងទាត់ស្ដាំម្នាក់មកជើងសងឆ្វេងវិញដល់មេការាទាត់ឆ្វេងមេការាអាយ៉ាអូដល់ហើយបាទអូអេឡើងមកវាយអូនបែរឲ្យមករួមទេអេឡើងមកវាយអ่ะបែរឲ្យឡើងមករួមទេណាអូលក្ខណៈកម្មការប្រកួតចិត្តចូលឆ្នាំគាត់ទៅរួមលើឆាតែឡើងបងវាយអូនណាអត់មានបងរួមទេណាឆ្វេងអ្នកបណ្ដៃទាត់ឆ្នាំទាត់ឆ្វេងវាយវាយចង់ចេញក្បាច់ដៃស្លុយអេបណ្ដាលសេរីយុចង់ចាប់ដៃស្លុយទាត់ឆ្វេងចាំឆ្វេងអូចាប់អោមួយសិនទោះជង្គង់អញ្ញាដល់មុននឹងបបែកឆ្វេងរបស់ភិរមទាត់ស្ដាំសងស្ដាំបាត់ឆ្វេងស្ដាំសងវិញជង្គង់ចាប់បោកដួលអូចាប់បោកដួលដួលតែឯងបានហើយមេការាខ្ញុំមិនឆៃដួលទេពួកខ្ញុំអ្នកបោកទាត់ម្នាក់មួយជើងស្ដាំម្នាក់មួយដៃអូយល្អណាស់ស្ដាំរបស់មេការាជង្គង់ស្ដាំមេការាស្ដាំភិរមជង្គង់ស្ដាំមេការាជង្គង់ឆ្វេងភិរមជង្គង់ស្ដាំងួននឹងបបាយសាជាថ្មីអានេះមិនបានទេ
ជង្គង់ហោះបន្តែចូលហោះមិនចូលដល់ទេណាបោកដួលជាលើកទី2ដោយលេងភិរមមិនចេះតែហោះបានណាជង្គង់នេះជាពីមបាញ់បាញ់ធ្លាក់ខ្ពៀកតតស្ដាំខៅឆ្វេងស្ដាំអុយអើយតតឆ្វេងមកជើងអត់បញ្ហាជង្គង់ដួលជាលើកទី3មែភិរមបោកដួលជាលើកទី3ហើយតតម្នាក់មកជើងតាមមកដៃអូណាជង្គង់ចប់ទឹកទី3បាទសូមសម្ដីហូតដល់គ្នាបងបងកោខៀវឬក៏បងកោក្រហមក្រហមឬខៀវបីទឹកពេកទេគេដល់សន្ធាប់គ្នាតាំងពីដើមទឹកទី1វាយវាយអស់ស្ទះហ្មងបាទចាំបានថាចុងទឹកទី3វិញមានក្បាច់រាំទេបាទឡើងមកប្រកួតដណ្ដើមពានរង្វាន់ចេះរាំឌឺគ្នាចេញក្បាច់បៃស្លុយហ្មងបាទឥឡូវនេះលោកអាញាកណ្ដាលងុននិតកំពុងតែប្រមូលកណ្ដាលបន្ទុកពីសំណាក់អង្គចក្រមទាំង5ប្រកលជូនគណៈកម្មការបច្ចេកទេសដើម្បីបោកបន្ទុកនិងប្រកាសលទ្ធផលជូនបាត់បង់កីឡាកររូបណាពិតជាគួរឲ្យសោកស្ដាយមែនទែនបាទបាទឃើញថាមានការគាំទ្រច្រើនមែនទែនពីសំណាក់បងប្អូនអ្នកទស្សនាផ្ទាល់នៅទីនេះបាទបង្គោលខៀវកីឡាករធុនមេការាឈ្នះបង្គោលក្រហមដោយបន្ទុកឥឡូវនេះធុនមេការាគឺជាបេក្ខភាពកីឡាករមួយរូបទៀតដែលត្រៀមទៅប្រកួតនៅក្នុងជុំទី3ជាមួយនឹងកីឡាករមនរដ្ឋាបាទសូមឲ្យមេការាបង្ហាញអំពីចំណាប់អារម្មណ៍ផ្ទាល់ខ្លួនបន្តិចបាទពួកពេលវេលាយើងខ្លីបន្តិចបាទខ្ញុំមានអារម្មណ៍ថាសប្បាយចិត្តខ្លាំងតែខ្ញុំអាចមានឱកាសទៅដល់ជុំទី3ហើយខ្ញុំនឹងខំរងហាត់ដើម្បីដល់វគ្គបន្តទៀតបាទនេះគឺជាការតាំងចិត្តរបស់កីឡាករធុនមេការាបាទនៅពេលនេះវាកម្មវិធីគឺសូមអនុញ្ញាតសម្រាប់បន្តិចសិនបាទ